ដល់ពេលថ្វាយគុំលីហើយអារម្មណ៍មិនដែរពេលព្រះអង្គហៅចឹងមកសំខាន់ឫស្រឡះអស់លីនឹងខ្លួនសុបាយចិត្តខ្លាំងខ្លាំងហោអីព្រាមបានទេបាទបាទបាទអូខ្ញុំឃើញរំភើបដែរណាខ្ញុំខ្ញុំថ្វាយគុំមិនដែរទៅនេះអំខ្ញុំមកជួបព្រះអង្គចង់20ដងមិនដែរបានអីទេនិស័យនិស័យខ្ញុំលោកអើយបាទខ្ញុំរំភើបទៅនោះបាទនិស័យខ្ញុំខ្លាំងណាបាទអីមានមានអីផ្ដាំផ្ញើទៅព្រះអង្គផ្ញើខ្ញុំទៅគេកូនពោបងសូមឲ្យព្រះអង្គមានជំនាញហើយឯងជាងរយព្រះវសាសូមឲ្យព្រះអង្គបន្តផ្ដោផ្ដោសង្ឃការល្អល្អដល់កូនចៅពុទ្ធបរិស័ទទាំងអស់សូមឲ្យលោកត្រង់ត្រាប់ស្ដាប់នៅសង្ឃការរបស់ព្រះអង្គបាទសាទរសាទរបងគុណណាស់អមរំភើបខ្លាំងហើយខ្លាំងមកអើយើងខ្ញុំច្រៀងសូមអញ្ជើញលោកហោះមកជួបជុំអង្គអោអញ្ជើញបារមីតូចធំលោកអើយប្រោះព្រំចេស្ដាអេសូមអញ្ជើញអស់បារមីលោកជាងមកជួយប្រោះព្រំប្រសិទ្ធពរជ័យដល់ម្ចាស់នាងអ្នកសម័យសូមឲ្យភិបសុខកដំរមនីជារៀងដល់រាបតទៅអរនិមន្តយាងមកអើយបាក់អស់អើយគុំស្មៅនិមន្តយាងមកអើយបាក់អស់ងាយកុំស្មៅអើយបាក់អង្គកុំព្រិចអើយរិចទាំងអើយកុំត្រៀបាក់អង្គកុំព្រិចអើយរិចទាំងអើយកុំត្រៀលអើយបាក់ស្មៅទាំងវាលអើយស្នាដៃស្ដាច់ប្រគូបាទលោកយាយលោកតាពុកម៉ែពូមីងបន្តអំពីឃើញសកម្មភាពរបស់ព្រះវិនិច្ឆ័យវិស័យចន្ទនីបានប្រោះព្រំជួបជុំជាមួយនឹងញាតិញោមពុទ្ធបរិស័ទមកពីទីជាទីឆ្ងាយបងប្អូនឥឡូវព្រះអង្គកំពុងតែរៀបចំកម្មវិធីបញ្ចុះបឋមសិលាកសាងមហាប្រាសាទនិងកសាងខ្លោងទ្វារតែពុកម៉ែពុកមីងបងប្អូនដូចតែឃើញស្រាប់ហើយព្រះអង្គមកមានញឹកមែនទែនចំពោះសកម្មភាពនាព្រឹកថ្ងៃបុណ្យវិសាខបូជាគឺថាញាតិញោមមកពីទីជិតទីឆ្ងាយរាប់ម៉ឺនរាប់សែនអ្នកដែលគាត់អញ្ជើញមកបងប្អូនហើយអ្វីដែលពិសេសនៅក្នុងវីដេអូនេះគឺថាព្រះអង្គនឹងពិតជាមានចក្ខុទិព្វក៏ដូចជាមានបណ្ណេតនឹងល្អមែនទែនទោះបីជាព្រះអង្គរវល់មមាញឹកក្នុងកិច្ចការងាររៀបចំដឹកនាំយ៉ាងណាក៏ដោយក៏ប៉ុន្តែព្រះអង្គបានមានគេហៅថាមាននិស្ស័យបងប្អូនមាននិស្ស័យក៏លេចទៅឃើញតារាសម្ដែងជើងចាស់ដល់ល្បីមួយរូបនោះពុកម៉ែពុកមីងបងប្អូននឹងឃើញនឹងបានជួបគាត់នាពេលបន្តិចទៀតនេះដែលអ្វីដែលពុកម៉ែពុកមីងបងប្អូនឃើញចឹងគឺលោកអុកញ៉ាអាដាមគាត់បានយកគម្រោងគេហៅថាគម្រោងនៃការកសាងខ្លោងទ្វារឬក៏គម្រោងនៃការកសាងមហាប្រាសាទដើម្បីតម្កល់ព្រះពុទ្ធរូបបងប្អូននេះព្រះអង្គបានបង្ហាញពួកខ្ញុំដែលជាអ្នកថតហ្នឹងគឺថាដើម្បីឲ្យថតចែកជូនដល់ពុកម៉ែពុកមីងបងប្អូនបានឃើញគឺថាស្អាតមែនទែនបងប្អូនហើយឥឡូវនេះព្រះអង្គហុចមកឲ្យជំនួយការរបស់ព្រះអង្គដើម្បីឲ្យពួកខ្ញុំនឹងបានថតឲ្យបានស្អាតហើយគឺថាស្អាតមែនទែនបងប្អូនហើយឥឡូវតោះយើងទៅមើលទៅទស្សនាទាំងអស់គ្នាជាមួយខ្ញុំបងប្អូននេះគឺថាមហាប្រាសាទហ្នឹងគឺព្រះអង្គរៀបចំកសាងដើម្បីបញ្ចុះឬក៏តម្កល់នៅព្រះពុទ្ធបដិមាដើម្បីធ្វើជាទីសក្ការៈបូជាបងប្អូនគឺថាស្អាតមែនទែនបងប្អូនហើយក្រាន់តែក្រលិចមើលទៅគឺថាស្អាតស្អាតស្អាតមែនទែនតែម្ដងឥឡូវបន្ទាប់អំពីយើងបានឃើញរូបខ្លោងមហាប្រាសាទដ៏ស្អាតប្រណិតហើយ
ហើយគឺព្រះអង្គនៅតែបន្តគង់ជាអធិបតីក្នុងកម្មវិធីបុណ្យបញ្ចុះបឋមសាលាកសាងមហាប្រាសាទនិងកសាងខ្លងទ្វារបងប្អូនឯព្រះអង្គនៅនឹងរហូតទល់ចប់កម្មវិធីជាពិសេសជាងគេគឺមហាព្រឹត្តិការធំធំនោះគឺបុណ្យវិសាខបូជាដែលពុកម៉ែពុកមីងបងប្អូនបានឃើញនៅក្នុងវីដេអូរបស់ខ្ញុំហើយគឺថាមនុស្សម្នាមកពីគ្រប់ទិសទីឆ្ងាយមែនទែនបងប្អូនអ្នកខ្លះមកពីស្ទឹងត្រែងកពតកញ្ចេះដំបាត់ដំបងបន្ទាយមានជ័យពោធិ៍សាត់ស្កាត់មកជួបព្រះអង្គបងប្អូនណាច្រើនណាស់ប្រជាពលរដ្ឋយើងគោរពស្រឡាញ់ព្រះអង្គខ្លាំងមែនទែនហើយមិនត្រឹមតែប៉ុណ្ណោះមានទាំងអង្គញាមន្ត្រីរាជការនាយមឺនមន្ត្រីគឺមកអស់ហើយបងប្អូនមកអស់ហើយមិនមែនថាខ្ញុំចេះតែថានេះបងប្អូនមើលទៅសិតតែអាដាមលោកជំទាវអភិបាលខេត្តអភិបាលរងអីគឺថ្នាក់ដឹកនាំកម្ពុជាកម្ពូលគឺអញ្ជើញមកទាំងអស់ហើយដោយអ្វីដែលពុកម៉ែពុកមីងបងប្អូនលោកយាយលោកតាបានទេសនាអញ្ចឹងគឺថាព្រះអង្គមិនមានញឹកទេមិនអត់មានទំនេរដៃទេបងប្អូនគឺផុតពីរឿងមួយចូលរឿងមួយផុតពីរឿងមួយចូលរឿងមួយរហូតបន្តកិច្ចការងារគេហៅថាបេសកកម្មយ៉ាងសកម្មបំផុតនៅនីតិដីនៃវត្តចន្ទបុជតនារាមហើយវត្តសត្វហ្នឹងហើយអ្វីជាពិសេសគឺពុកម៉ែពុកមីងបងប្អូនព្រះអង្គដៃសរសេរតែតិចស្ដាប់រឿងរ៉ាវជុំវិញនៅក្នុងបរិវេណវត្តចង់ដឹងថាកម្មវិធីនឹងដំណើរការដល់ណាគឺព្រះអង្គដឹងទាំងអស់រៀបរយយ៉ាងម៉េចយ៉ាងម៉េចគឺព្រះអង្គដឹងទាំងអស់នេះជាគេហៅថាបញ្ញាញាណឬក៏ជាអ្វីដែលជាចំណុចពិសេសរបស់ព្រះវិណវេស័យកណ្ដមីដែលព្រះអង្គមានសម្រាប់ដឹកនាំលោកយាយលោកតាពុកម៉ែពុកមីងបងប្អូនបន្តទៅជានិរន្តរ៍រហូតបាទពុកម៉ែពុកមីងបងប្អូនលោកយាយលោកតាឥឡូវនេះព្រះអង្គកំពុងតែអមមេញញឹកទទួលស្វាគមន៍ញាតិញោមអាដាមលោកជំទាវពុទ្ធបរិស័ទដែលអញ្ជើញមកពិធីចិត្តទីឆ្ងាយតែខណៈពេលហ្នឹងគឺថាចៃដន្យមែនទែនបងប្អូនចៃដន្យដែលព្រះអង្គកំពុងតែទទួលញាតិញោមហើយបើជាឃើញតារាជើងចាស់មួយរូបគឺលោកសុកសុធនណាបងប្អូនបងប្អូនប្រហែលជាបានឃើញនឹងបានជ្រាបបានស្គាល់គាត់ហើយឥឡូវនេះព្រះអង្គកំពុងតែឲ្យកូនសិស្សដើម្បីរៀបចំថវិកាជូនទៅលោកសុកសុធនហើយយើងចង់ដឹងអំពីអារម្មណ៍រភើបក្តុកក្តួលយ៉ាងណាសូមពុកម៉ែពុកមីងបងប្អូនលោកយាយលោកតាតាមដានទស្សនាស្ដាប់នៅសម្ដីរបស់តារាសម្ដែងជើងចាស់គឺលោកសុកសុធនទាំងអស់គ្នាសូមអញ្ជើញទស្សនាដូចតទៅតែសូមព្រះអង្គផ្ដល់នៅសន្តិការល្អល្អដល់ប្រជាពលរដ្ឋយើងទាំងអស់គ្នាហើយសូមនិចចេះស្រឡាញ់គ្នាសាមគ្គីគ្នាដូចសន្តិការរបស់ព្រះអង្គចាំបាទប្រសើរទូសាទីបងអរគុណណាស់ហើយដល់ពេលថ្វាយកុំលាហើយអារម្មណ៍មិនដែរពេលព្រះអង្គហៅចុះខ្ញុំមកសុំខ្លាំងស្រឡះអស់លីក្នុងខ្លួនសប្បាយចិត្តខ្លាំងខ្លាំងហូបអីព្រាមបានទេបាទបាទបាទអូខ្ញុំឃើញរំភើបដែរណាខ្ញុំខ្វាញ់គុំមិនដែរទៅនេះអមខ្ញុំមកជួបព្រះអង្គចង់20ដងមិនដែរបានអីទេនិស័យនិស័យខ្ញុំលោកអើយបាទខ្ញុំរំភើបជំនួសបាទនិស័យខ្ញុំខ្លាំងណាបាទអីមានអីផ្ដាំផ្ញើទៅព្រះអង្គផ្ញើខ្ញុំទៅឃើញកូនពោបងណាសូមឲ្យព្រះអង្គមានជំនាញខ្ញុំជាងរាល់ប្រភាសាសូមឲ្យព្រះអង្គបន្តផ្ដល់ផ្ដល់សន្តិការល្អល្អដល់កូនចៅពុទ្ធបរិស័ទទាំងអស់សូមឲ្យលោកប្រងប្រាប់ស្ដាប់នៅសន្តិការរបស់ព្រះអង្គបាទសាធុសាធុគុណណាស់អរំភើបខ្លាំងហើយខ្លាំងណាស់បងមកមកចាំលោកបាក់ដៃហៅខ្ញុំទៅហ្នឹងអរគុណច្រើនអមណាសុខសប្បាយអមខ្ញុំក៏រំភើបជំនួសដែរបាទអរគុណណាស់បាទមើលប្អូនរហូតបាទបាទអរគុណច្រើនអមអរគុណបាទដល់លោកញ៉ាយទៀវជួយបាទបាទចាំតាមកា
ាប្រៀបចោលណាអូនអាយោយោណាเดี๋ยวจะเอาลงมาคุณนู้น
Thank you.